គោខ្មែរយើងដែរបងប៉ុន្តែគោកាត់ នេះស្អាតស្អាតដល់បងប្អូនបងប្អូនមើលមកក្រោលបងប្រុសនេះជាប្រភេទគោខ្មែរមែនប៉ុន្តែគោខ្មែរលំដាប់ខ្ពស់ហ៎បងប្អូនមិនធម្មតាទេស្អាតស្អាតមែនតើទាំងមេទាំងបាគឺមើលទៅស្រឡាញ់មែនតើតែម្ដងខ្ញុំនេះពីដើមឡើយក៏ជាអ្នកធ្លាប់ចិញ្ចឹមគោក៏តែឃើញគោមេប្រភេទអញ្ចេះដឹងថាគោនឹងគឺប្រភេទល្អគួរឲ្យចង់ចិញ្ចឹមបាត់ហើយអូយបងមានក្រោលគោទៀតហើយក្រោលគោនេះចិញ្ចឹមគោច្រើនទៀតមានទាំងមេមានទាំងបាមែនទេបង បាទបាទបង គោនេះសិតតែគោកាត់មែនបង បាទ ស្អាតហ៎ អានេះ បងប្អូន ប្រភេទគោខ្មែរ តម្លៃវាប្រហែលបង អាហ្នឹងគេឲ្យខ្ញុំ9លានបង ចុះក្រៅពីគោខ្មែរមានគោអីទៀតបង គោខ្មែរយើងដែរបងប៉ុន្តែគោកាត់ នេះស្អាតស្អាតដល់បងប្អូនអានេះញីញីណោះ បាទមេសិតតែមេផើហ្មង ពាក់ព័ន្ធមួយចំណៃពាក់ព័ន្ធមួយអីហ្នឹងបងឲ្យអីគេបង មានឆ្មៅមានដើមពោត បាទ មានចំបើង បាទ ឆ្មៅមានតាំងពីតកួនតាំងពីដើមសណ្ដែកដើមអីសពបែបយ៉ាង អូ បាទ អានេះពេលច្រើនបងទិញមកពីណាបង ទិញនៅស្រុកយើងហ្មង អានេះពូជនេះពូជកាត់ជាមួយអីបង ខ្មែរកាត់ឥណ្ឌូ គោយើងមើលមិនដឹងថាវាស្អាតមិនស្អាតបងដូចអានោះអីយើងមើលមិនដឹងថាវាស្អាតមិនស្អាត យើងដឹងវាមានតាំងពីស្បែករោមរូបរាងវា មានបោកមានកមានក្បាលអីហ្នឹងគេមើលតាមហ្នឹង អានេះតម្លៃប៉ុន្មានដែរបង 8លានហ្នឹងហ្មង ស្លឹកកាជាវាបងប្អូនវែងមែនតើនេះមើលរៀងវាឡើងខ្ទើតហ្មងបើនិយាយថាពីម៉ូតូវិញវាដូចជាអារៀងវាខ្ទើតងខ្ទើតហ្មងចុះអានេះវិញបង អាហ្នឹងបាបងសំកាច់ថ្មិញ2 1ម៉ែត្រ60ហ៎បង មើលមុខរបស់វានេះមុខវាមកឡើងស្អាតមែនតើអូតែស្នែងវានៅខ្លីដោយសារវានៅ វា រៀងក្មេង បាទនៅក្មេង ហើយមើលបោកវាខាងលើបងប្អូនមើលនោះទៅ បាទ តែម្ដងអូយសាហាវមែនតើហើយបងប្អូនមើលនោះបាទមើលអាខាងក្រោមវានោះអាប្រដាប់ប្រដាវានោះ អស់តោះហើយបងប្អូនហើយអានេះតម្លៃប្រហែលបង អាហ្នឹង5000បង មិនធម្មតាឯណាបងប្អូននេះអានេះពូជអីបង អឺមកឈាមបងគោខ្មែរយើងកាត់ឥណ្ឌូ អានេះកាត់បានប្រហែលមេប្រហែលអីហើយ បានច្រើនណាស់បង អញ្ចឹងមានន័យថាមកក្រូលនេះគឺបងទុកសម្រាប់តែចិញ្ចឹមហើយនឹងដាក់បាមួយនេះទេមែនទេបង បាទបាទ អានេះយើងនិយាយទៅយើងប្រកាត់យកទៅជាវែងអញ្ចឹងហ្មងបងណោះ អឺមកឈាមអញ្ចឹងបង ចុះដល់ពេលអា2 3ឈាមទៅអាហ្នឹងវាមិនដែរបង តូចតូចជាងហ្នឹងទៀត គោនេះមិនទាន់ជាអាយុច្រើនមែនមើលស្នែងវានៅខ្លីមែនប៉ុន្តែគោនេះគឺមិនធម្មតាទេបងប្អូនបាទស្អាតមែនតើហើយសម្បុរបងប្អូនឃើញស្រាប់ហើយសម្បុរនេះគឺសម្បុរត្រូវប៉ាន់តែម្ដងក្នុងមួយថ្ងៃបងឲ្យជន់មេបានប្រហែលដង 2ដង3ដង បងប្អូនឥឡូវយើងទៅមើលកូនអាមួយនេះឲ្យវាស្អាតប៉ុណ្ណឹងចោះកូនវាស្អាតប៉ុណ្ណាបងប្អូនដូចគ្នាតែម្ដងស្លឹកជាបានប្រហែលថ្ងៃប្រហែលខែហ៎បង បានមួយខែ អានេះគេមើលទៅលើកន្លែងណាបងជួយបញ្ជាក់តិចមកអាកូនប្រ បើនិយា ភេទនេះ យចំទៅគេមើលតាំងពីតួវាឡើងតួ អូ បោកផ្លែបោកកញ្ចឹងកក្បាលដៃជើងកញ្ចក់គោបានសពបែបយ៉ាងបានល្អ ចុះអានេះថ្ងៃក្រោយអាចទៅជាបាបានទេ បានអាហ្នឹងឲ្យគេបាន កូនប្រហែលមួយខែអញ្ចឹងហ៎បើសិនជាលក់វិញតើតម្លៃប្រហែល យើងអត់អាចលក់បានទេបងទៀបបំផុត6ខែឡើង 6ខែក្រោយប្រហែលជាខ្ទង់តម្លៃប្រហែល 1000ជាងក៏មាន2000ជាងក៏មាន វ៉ាវ 3000ក៏មានទៅតាមប្រភេទគោ បងប្អូនមើលមកក្រោលបងបងប្រុសនេះជាប្រភេទគោខ្មែរមែនប៉ុន្តែគោខ្មែរលំដាប់ខ្ពស់ហ៎បងប្អូនមិនធម្មតាទេស្អាតស្អាតមែនតើទាំងមេទាំងបាគឺមើលទៅស្រឡាញ់មែនតើតែម្ដងខ្ញុំនេះពីដើមឡើយក៏ជាអ្នកធ្លាប់ចិញ្ចឹមគោក៏តែឃើញគោមេប្រភេទអញ្ចេះដឹងថាគោហ្នឹងគឺប្រភេទល្អគួរឲ្យចង់ចិញ្ចឹមបាត់ហើយបងប្អូន កូនវា5ខែខ្ញុំលក់បាន5លានគោអស់នេះមិនមែនគោយើងចិញ្ចឹមយកសាច់ទេចិញ្ចឹមគោពូជ តម្លៃវាអត់ក្រោម7 8លានទេសុទ្ធតែថ្លៃថ្លៃគួរសមហ៎បងប្អូនណាមិនមែនថ្លៃគួរសមនេះគឺថ្លៃតែម្ដងណាចុះអាពីរឈាមបងអត់មានយកមកចិញ្ចឹមទេ ពីរឈាមអត់មានទេ កន្ទោចមួយមិញអាហ្នឹងពីរឈាមហ៎ អាហ្នឹង បងណា នៅតែមួយឈាមពួកអីឡាយហើយឡាយបោកចូលគ្នា បងមានពាក្យអីជូនបងប្អូនយើងដែលកំពុងទស្សនាវីដេអូនេះ បើបងប្អូនចង់ចិញ្ចឹមគោតាក់ទងខ្ញុំបានបងប្អូនលេខទូរស័ព្ទ012 48 83 79 015 22 68 48 Telegram 015 22 68 48ប្រភេទខ្ញុំម៉េងឈៀងឈុន ដែលបងមានលក់ជាប្រភេទកូនតែម្ដងឬក៏មានស្ពាមលក់ដែរ ខ្ញុំអត់មានស្ពាមទេបងខ្ញុំមានតែកូន បាទ បាទកូនមានមេបាត្រូវខ្ញុំលក់ អរគុណបងប្អូនអរគ្នាគណៈពេលនេះខ្ញុំបាទ បាទ សុធារិទ្ធ អរគុណ រួមជាមួយបងប្រុសសូមជម្រាបលាបងប្អូន បាទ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 ។